បាទសួស្តីបងប្អូនទាំងគ្នានេះគឺជាវីដេអូបើកប្រអប់ motor swan box 3តង់ម៉ាក Makita ចំពោះមួយប្រអប់នេះតែម្ដងគឺមានលេខកូត HR3001CJ បាទ HR3001C គឺជាលេខ model របស់ motor J នៅខាងចុងនេះគឺបញ្ជាក់ថាបាទប្រអប់មួយនេះបាទប្រអប់ដែលមកជាមួយនឹងបាទគេហៅ backpack ហ្នឹងបាទនៅខាងនេះគឺមាន logo brand Makita 30mm 30mm បានន័យថា motor នេះមានសមត្ថភាពស្វានបេតុងទំហំផ្លែបាទធំបំផុតរហូតដល់30mm ទីនេះគឺមានសញ្ញាផ្លែរបស់ motor នេះផ្ទាល់គឺជាប្រភេទផ្លែ SDF Plus បាទ function មាន3គឺស្វាន box ហើយនឹងបំបែកនេះមានសញ្ញាបាទសូលរបស់ motor នឹងបាទគឺកម្លាំង 3.9 សូលហើយនេះគឺអនុភាពដែល motor នេះស៊ីបាទគឺ1050វ៉ាត់ហើយនេះគឺនិមិត្តសញ្ញាអ៊ីសឡង2ជាន់សម្រាប់ការពារបាទអញ្ចឹងចំពោះបងប្អូនទាំងអស់គ្នាបាទទិញមួយឈុតនេះគឺអែមមែនតែនបាទថាទិញមួយប្រអប់ហ្នឹងណាបានមកជាមួយនឹង motor និងប្រអប់ដែលមកជាមួយហ្នឹងគឺងាយស្រួលក្នុងការដាក់ផ្លែស្វានណាដែលយើងបាទយកទៅទីតាំងការងារបងប្អូនទាំងគ្នាដូចជាការដ្ឋានហ្នឹងគឺងាយស្រួលបាទយើងដាក់មួយប្រអប់ហ្នឹងទៅបានទាំងអស់គឺមានផ្លែស្វានដែលយើងចង់ប្រើហ្នឹងដូចជា10លី210លីបាទ7 10 9 10 24បាទឬក៏30អីចឹងទៅណាបងប្អូនទាំងគ្នាបាទអញ្ចឹងយើងមើលក្នុងហ្នឹងបាទអញ្ចឹងចំពោះតួម៉ូទ័រវិញគឺ design បាទ design ជាមួយនឹង logo Makita ផុសឲ្យដឹងថាវាជាផលិតផល 100% បាទ premium product បែរថាផលិតផលបាទ original ល្អមែនតើបាទគឺ logo ហ្នឹងផុសចេញពីសម្បកតែម្ដងមិនមែនជាលក្ខណៈថាបកបិទទេណាបងប្អូនអរគុណហើយមានពណ៌បាទពណ៌សនៅលើអសហ្នឹងគឺដាច់បាទដាច់ចេញពីពណ៌នៅលើបាទផ្ទៃរបស់វាបាទចំពោះផ្នែកខាងនេះវិញគឺមានកុងតាក់បាទកុងតាក់សម្រាប់កាច់បាទកាច់សេរីបាទ function នីមួយៗបាទអញ្ចឹង function ទី1នេះបាទទី1នេះគឺ function swan box function មួយនេះគឺបវលផ្លែ function នេះគឺបកបំបែកបាទអញ្ចឹងមាន3 function បាទ function swan box ហើយនឹងបកបំបែកចំណុចមួយនេះគឺសម្រាប់បវលផ្លែនៅពេលដែលយើងចង់បវលទិសដៅផ្លែមុននឹងយើងធ្វើការបកបំបែកបាទគឺយើងត្រូវបវលទិសដៅផ្លែឲ្យត្រូវជាមួយនឹងការងាររបស់យើងសិនបាទទើបយើងមកបវលមកទិសដៅមួយនេះណាបងប្អូនអរគុណជួនកាលបងប្អូនអរគុណប្រើផ្លែជាផ្លែប្រភេទមុខសប៉ែតអញ្ចឹងត្រូវបវលទិសដៅឲ្យត្រូវបាទបើសិនជាប្រើផ្លែជាមួយនឹងផ្លែមុខស្រួយគឺបាទมันចាំបាច់ទេបាទมันចាំបាច់ទេបាទហើយ Makita មួយនេះគឺ design មកជាមួយនឹងបច្ចេកវិទ្យាកាត់បន្ថយលំញ័របាទនេះដៃកាន់របស់យើងនឹងគឺផ្ដាច់បាទផ្ដាច់ពីតួម៉ូទ័រតែម្ដងគឺមានបច្ចេកវិទ្យាកាត់បន្ថយលំញ័រនៅពេលដែលម៉ូទ័របុកបាទម៉ូទ័របុកដៃយើងផ្នែកខាងកាន់នេះគឺអត់ទៅញ័រខ្លាំងទេដោយសារមានបច្ចេកវិទ្យាមួយនេះបាទបាទនៅផ្នែកខាងក្រោមបាទគឺមានវិសបាទបាញ់ជាប់សម្រាប់ធ្វើការតុបដើម្បីឲ្យផ្នែកខាងលើនេះធ្វើការបាទរុកកលបាទហើយកងតាក់ដំណើរការធំល្អពីស្រួលប្រើបាទឥឡូវផ្នែកខាងក្រោមវិញផ្នែកខាងក្រោមគឺបាទគឺមានបាទប៊ូតុងវើលទៅមុខទៅក្រោយណាបាទនេះគឺវើលទៅមុខហើយផ្នែកខាងនេះវិញបាទប៊ូតុងវើលទៅក្រោយចំពោះបាញ់ខ្សែវិញបាទប្រហែលជា2ម៉ែត្រកន្លះហ្នឹងប្រហែលជា2ម៉ែត្រកន្លះបាញ់ខ្សែបាទហើយក្បាលខាងនេះគឺបាទជាប្រភេទអាលុយមីញ៉ូមបាទវាធន់នៅពេលដែលយើងដាក់ប្រេងដាក់អីទៅវាអត់ហៀបាទអត់ហៀចូលដល់ក្នុងតួម៉ូទ័របាទហេអូមែនទេបាទអញ្ចឹងបន្ទាប់ពីនឹងមកគឺយើងបាទមើលស្ប៉ិចនៅលើកាតាឡុកតែម្ដងបាទមើលស្ប៉ិចនៅលើកាតាឡុកតែម្ដងណាថាមានអីបន្ថែមទៀតបាទអញ្ចឹងឈ្មោះរបស់ម៉ូទ័រនេះជាភាសាអង់គ្លេសគឺ combination hammer លេខ model HR3001 បាទ HR3001 គឺលេខ model ប៉ុន្តែនៅលើប្រអប់វិញដាក់ថា HR3001C បាទ CJ ហ្នឹងគឺបានន័យថា J នៅខាងចុងគឺមកជាមួយនឹងប្រអប់ជាប់មួយនេះបាទប្រអប់ជាប់មួយហ្នឹងបាទហេហើយវាសៀនអនុភាព1050វ៉ាត់បាទទម្ងន់របស់ម៉ូទ័រនេះគឺត្រឹមតែ4.5 គីឡូបាទ4.5គីឡូក្រាមបាទប្រវែងខ្សែ2ម៉ែត្រកន្លះ
បាទហើយអាចស្វានបេតុងអាចស្វានបេតុងគឺ30មីលីម៉ែត្រទំហំផ្លែធំបំផុតអាចស្វានបាទដែកទំហំផ្លែធំបំផុតគឺ13មីលីម៉ែត្រអាចស្វានឈើទំហំផ្លែធំបំផុតគឺ32មីលីម៉ែត្របាទហើយនេះគេដាក់ថា adapt for SDS plus bit សំដៅទៅលើផ្លែជាប្រភេទផ្លែគូត SDS បាទ SDS plus បាទហើយនេះគឺ isolong 2ជាន់បាទ variable speed variable speed គឺបាទនៅកន្លែងនេះបាទអូខេបាទនៅពេលយើងសង្កត់គង់តាក់ណាបាទយើងសង្កត់គង់តាក់តិចវាវិលតិចគាត់ខ្លាំងចឹងមកបាទហ្នឹង variable speed បន្ទាប់មកទៀតគឺបាទវិលទៅមុខក្រោយនេះនៅផ្នែកខាងក្រោមនេះបាទវិលទៅមុខក្រោយបាទបាទខ្លាំងហ្នឹងបន្ទាប់មកទៀតគឺបាទ SDS plus ដូចគ្នាបាទមួយនេះគឺសំខាន់ជាងគេបាទគឺមានអក្សរ S ហើយមានសញ្ញាបាទជុំវិញហ្នឹងគឺបានន័យថាបាទពាក្យពេញរបស់ Makita គឺ talk limiter បាទ talk limiter គឺវាមានសារៈប្រយោជន៍មែនទែននៅពេលដែលបងប្អូនទាំងអស់គ្នាស្វានបាទស្វានទៅជួបឧបសគ្គបាទតាក់សាច់ដែកតាក់សាច់ដែកឬក៏បេតុងបាទរឹងខ្លាំងបាទធ្វើឲ្យទៅតាក់ផ្លែណាតាក់ផ្លែគឺមានបញ្ហាកាច់កដៃបាទកាច់កដៃខិចដៃបាទផ្សេងផ្សេងអញ្ចឹងម៉ូតូនេះគឺមានបច្ចេកវិទ្យាមួយហ្នឹងនៅពេលដែលវាចាប់ដើមកាច់កដៃពុបគឺវាធ្វើការផ្ដាច់ដែលអូតូបាទផ្ដាច់ដំណើរការដែលអូតូបាទល្អមែនតើសុខភាពដល់អ្នកប្រើប្រាស់អញ្ចឹងវាផ្ដាច់អូតូហើយយើងបាទចុចកុងតាក់បិទបាទយើងបាទវើលថយក្រោយវិញបាទចុចវើលថយក្រោយវិញមកបាទយើងដោះផ្លែចេញសិនបាទឲ្យចេញពីរុនសិនមកយើងដាក់ចូលទៅស្វាន់ម្ដងទៀតបាទស្វាន់ម្ដងទៀតបាទសិនតាក់ទៀតបាទយើងដោះរុនទៅបាទគឺវាធ្វើឲ្យបាទធ្វើឲ្យយើងហ្នឹងគឺมันមានគ្រោះថ្នាក់ណាវាជួយយើងដល់ហ្នឹងបាទបន្ទាប់មកទៀតគឺមានបាទអានេះបូមទលីផ្សេងៗមកមានប្រអប់អីចឹងទៅបាទហើយនេះគឺមានសញ្ញាមាន3 function ចឹងទៅបាទអូខេអញ្ចឹងគោលបំណងដែលខ្ញុំធ្វើការបើកប្រអប់នេះចង់ដឹងឲ្យបងចង់ឲ្យបងប្អូនទាំងអស់គ្នាដឹងថានៅក្នុងប្រអប់បាទជាមួយនឹង motor ហ្នឹងលេខកូនហ្នឹងមានរូបរាងបែបណាហើយនឹងស្ប៉ិចបែបណាបាទកុំឲ្យបងប្អូនទាំងអស់គ្នាទិញទៅបាទខុសបាទឬក៏ទិញទៅមិនត្រូវជាមួយនឹងការងារធ្វើឲ្យខាត់បងលុយកាក់នៅពេលវេលាផ្សេងៗបាទអញ្ចឹងបើសិនជាបងប្អូនពេញចិត្តជាមួយវីដេអូនេះបាទកុំភ្លេចជួយចុច likeSubscribe បាទ share video និង comment ពាក្យល្អៗបាទអរគុណច្រើនបងប្អូនអ្នកគ្នាបាយបាយ